គ្គនាយករងនៃអគ្គនាយកដ្ឋានភោះភៀកនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃបានជំរុញឲ្យមន្ត្រីនគរបាលចាន់នៃស្នងការនគរបាលខេត្តស្ទឹងត្រែងទាំងអស់ត្រូវតែយកចិត្តទុកដាក់ចំពោះសុខភាពជាចម្បងពីព្រោះថាសុខភាពមិនអាចទិញបាននោះទេសិក្ខាសាលាស្ដីពីសុខភាពនគរបាលនៅស្នងការនគរបាលខេត្តស្ទឹងត្រែងរយៈពេល2ថ្ងៃនៃព្រឹកថ្ងៃទី13និងថ្ងៃទី14ខែកក្កដាឆ្នាំ2017ក្រោមអធិបតីភាពអាយ៉ដាមឧត្តមសេនីយ៍ឯកសំដារាអគ្គនាយករងនៃអគ្គនាយកដ្ឋានភពភានិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ត្រីសំសវណ្ណស្នងការរងទទួលផែនភពភានិងហិរញ្ញវត្ថុនៃស្នងការនគរបាលខេត្តស្ទឹងត្រែងបានលើកឡើងថាសិក្ខាសាលាស្ដីពីសុខភាពនគរបាលដែលបានប្រព្រឹត្តទៅពិតជាមានសារៈសំខាន់ក្រៃលែងសម្រាប់កងកម្លាំងនគរបាលយើងលោកស្នងការរងបានបន្តថាសូមឲ្យមន្ត្រីនគរបាលទាំងអស់ត្រូវយកចិត្តទុកដាក់នៅអនុសាសន៍ដែលបានណែនាំបើទោះបីក្នុងរយៈពេលខ្លីក៏ដោយតែក៏ជាបទពិសោធន៍ដ៏មានអត្ថន័យយ៉ាងសំខាន់ដល់យើងទាំងអស់គ្នាហើយក៏ជាពេលវេលាដ៏មានតម្លៃសម្រាប់យើងទាំងអស់គ្នាដើម្បីក្រេបជញ្ជក់ជាមេរៀននិងជាបទពិសោធន៍ក្នុងការថែទាំនិងការពារសុខភាពដល់មន្ត្រីនគរបាលយើងហើយនឹងមានមូលដ្ឋានសម្រាប់យកទៅអនុវត្តនិងផ្សព្វផ្សាយដល់កងកម្លាំងគ្រប់អង្គភាពសម្ដៅធានាឲ្យកងកម្លាំងគ្រប់រូបមានសុខភាពរឹងមាំនិងបំពេញភារកិច្ចបានល្អឯកឧត្តមនាយឧត្តមសេនីយ៍ឯកសំដារាបានមានប្រសាសន៍ថាយើងបានដឹងហើយថាក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់ប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាអតិភិបនៃវិស័យសុខាភិបាលបានដាក់ចេញជាយុទ្ធសាស្ត្រសម្រាប់ដំណាក់កាលទី3ក្នុងចតកោណទី4ការកសាងសមត្ថភាពនិងការអភិវឌ្ឍធនធានមនុស្សបានសង្កត់ធ្ងន់ពីលើការលើកកម្ពស់សុខភាពអាហារូបត្ថម្ភតាក់ទងទៅនឹងបញ្ហាសុខាភិបាលឯកឧត្តមនាយឧត្តមសេនីយ៍ឯកបន្តថានេះជាដើមចមនៃសុខភាពដែលនាំឲ្យយើងទាំងអស់គ្នាបានមកជួបជុំនៅទីនេះគឺដើម្បីរួបរមគ្នាសម្រាប់សុខភាពពួកយើងក្នុងនាមជាកងកម្លាំងយើងមិនត្រូវមើលរំលងជាដាច់ខាតព្រោះវាមានសារៈសំខាន់បំផុតតាក់ទិនទៅនឹងអនាគតផ្ទាល់ខ្លួនរបស់ក្រុមគ្រួសារនិងសង្គមជាតិរបស់យើងក្នុងនាមជានគរបាលម្នាក់យើងមានកាតព្វកិច្ចជាតិតម្រូវឲ្យប្រតិបត្តិនិងមានគ្រួសារផ្ទាល់ខ្លួនដែលតម្រូវឲ្យទទួលខុសត្រូវហើយក៏មានការទទួលខុសត្រូវផ្សេងផ្សេងទៀតចំពោះសង្គមផងដែរជាចុងក្រោយឯកឧត្តមឧត្តមសេនីយ៍ឯកសំដារាអគ្គនាយករងនៃអគ្គនាយកដ្ឋានភពភារនិងហិរញ្ញវត្ថុបានក្រើនរំលឹកថាក្រៅម៉ោងធ្វើការងារឬថ្ងៃឈប់សម្រាកមន្ត្រីនគរបាលទាំងអស់ត្រូវយកចិត្តទុកដាក់ហាត់កីឡាជាប្រចាំនៅឲ្យឆ្ងាយពីគ្រឿងញៀនជាពិសេសសម្ដេចក្រឡាហោមឧបនាយករដ្ឋមន្ត្រីក៏បានធ្លាប់ក្រើនរំលឹកដែលថាគឺត្រូវនៅឲ្យឆ្ងាយពីគ្រឿងញៀន